ខ្ញុំបាទប៉ុលសម្បត្តិសូមជម្រាបសួរលោកអ្នកនាងដែលកំពុងតាមដានទស្សនាកម្មវិធីផ្សាយរបស់ VOD ជាទីមេត្រីមេតិការព័ត៌មានសម្រាប់ថ្ងៃទី4ខែមិថុនាឆ្នាំ2024នេះរួមមានមេធាវីថាលោកកឹមសុខាជាអ្នកចិត្តយមផ្ទុយពីការចាប់ប្រកាន់របស់លោកហ៊ុនសែនបាក់ថ្មីបង្ហាញជំហរជំរុញចរន្តស្ដារលទ្ធិប្រជាធិបតេយ្យក្រោមក្រសែភ្នែកគ្មានទំនុកចិត្តកុមារច្រើនពាន់នាក់នៅក្នុងពន្ធនាគារជាមួយម្ដាយនិងបង្កបញ្ហាសង្គមបើរដ្ឋមិនផ្ដល់ឱកាសសិក្សាឲ្យពួកគេនោះទេរួមទាំងព័ត៌មានមួយចំនួនទៀតនឹងជម្រាបជូនលោកអ្នកនាងជាបន្តបន្ទាប់បាទលំដាប់តទៅនេះខ្ញុំបាទប៉ោសម្បត្តិសូមជូនព័ត៌មានពិស្ដាមេធាវីលោកកឹមសុខាផ្ញើសារថាសកម្មភាពនយោបាយរបស់លោកកឹមសុខាឈលលើគោលការណ៍អហិង្សាដើម្បីបបផាត់ជាតិដាសាននេះចំពេលសាលោតត្រៀមបើកសវនកម្មជុំទី10លើសំណុំរឿងក្បត់ជាតិរបស់លោកកឹមសុខានៅថ្ងៃទី6មិថុនាខាងមុខនេះលោកសែនសច្ចរិកាព័ត៌មាននេះមេធាវីការពារក្តីលោកកឹមសុខាអះអាងថាលោកកឹមសុខាធ្វើនយោបាយដើម្បីបុព្វហេតុលើកម្ពស់ការគោរពសិទ្ធិមនុស្សនិងប្រជាធិបតេយ្យតំកល់ផលប្រយោជន៍ជាតិជាធំផ្ទុយពីការចោទប្រកាន់របស់លោកហ៊ុនសែនដែលថាលោកក្បត់ជាតិនេះបតាអ្នកស្រីមេងសុភារីមេធាវីតំណាងលោកកឹមសុខាសរសេរលើ Facebook របស់ខ្លួននៅថ្ងៃទី3ខែមិថុនាឆ្នាំ2024នេះអ្នកស្រីថាលោកកឹមសុខាជាមនុស្សជាតិនិយមដែលប្រកាន់យកនូវគោលការណ៍ប្រជាធិបតេយ្យសេរីនិយមព្រះពុទ្ធសាសនាប្រកាន់ខ្ជាប់នូវគោលការណ៍អហិង្សាមិនគុំគួនសងសឹកមិនជ្រុលនិយមយកការអត់ធ្មត់ការអត់ឱនដោយតំកល់ផលប្រយោជន៍ជាតិជាធំអ្នកស្រីរំលឹកថាកន្លងទៅលោកកឹមសុខាចូលរួមជាមួយគណៈបកប្រជាធិបតេយ្យសេរីនិយមព្រះពុទ្ធសាសនាពីព្រោះលោកគ្រប់គ្រងទស្សនៈលោកសឿនសានដែលថាជាអ្នកស្នេហាជាតិមិនក្បត់ជាតិអ្នកប្រជាធិបតេយ្យមិនផ្ដាច់ការអ្នកប្រតិបត្តិព្រះពុទ្ធសាសនាមិនហិង្សាប្រភពដដែលបន្តថាលោកកឹមសុខាគាំទ្រទស្សនៈមិនយកខ្មែរណាជាសត្រូវដោយកំណត់ថាសត្រូវរបស់ប្រជាពលរដ្ឋខ្មែរគឺអំពើឈ្លានពានរបស់បរទេសអំពើប្រឡាយពូជសាសន៍និងអំពើពុករលួយអ្នកស្រីបន្តទៀតថាដោយឈរលើមូលដ្ឋានទស្សនៈខាងលើនេះក្នុងការធ្វើកិច្ចការនយោបាយនិងសង្គមដើម្បីជួយប្រទេសជាតិលោកកឹមសុខាក៏បានកំណត់យកនៅទស្សនៈវិស័យគោលការណ៍និងយុទ្ធសាស្ត្ររួមមានលើកស្ទួយសិទ្ធិមនុស្សជាមូលដ្ឋានដោយលោកកឹមសុខាយល់ឃើញថាគ្មានទេសន្តិភាពពិតឋិតថេរបើគ្មានការគោរពសិទ្ធិមនុស្សព្រោះកន្លងទៅខ្មែរបែកបាក់គ្នាកាប់សម្លាប់គ្នារហូតកើតមានសង្គ្រាមស៊ីវិលខ្មែរនិងខ្មែរសង្គ្រាមឈ្លានពានពីបរទេសគឺដោយសារការឈឺចាប់បណ្ដាលមកពីអ្នកមានអំណាចរំលោភលើអ្នកទុនខ្សោយអយុត្តិធម៌សង្គមអ្នកស្រីបន្ថែមថាគោលដៅដែលលោកកឹមសុខាបានកំណត់គឺបំបត្តិខ្លៅឃ្លានខ្លាចដែលលោកបានអនុវត្តជាដំណាក់ជិត30ឆ្នាំកន្លងមកមិនមែនធ្វើតាមបរទេសណាទេទោះបីគាត់បានរៀនសូត្របទពិសោធន៍ពីប្រទេសនានាក្នុងពិភពលោកក៏ដោយអ្នកស្រីសុភារីគូបញ្ជាក់ថា
យុទ្ធសាស្ត្រនេះលោកកឹមសុខាបានអប់រំប្រជាប្រដ្ឋខ្មែរឲ្យយល់ដឹងអំពីសិទ្ធិមនុស្សនិងប្រជាធិបតេយ្យតាមផ្លូវលោកនិងផ្លូវធម៌ឲ្យចាក់ផុតពីភាពខ្លៅផ្ដល់ឱកាសឲ្យប្រជាពលរដ្ឋហ៊ានសម្ដែងមតិចាក់ផុតពីការភ័យខ្លាចនិងលើកយកមកបង្ហាញជាជំរើសនៅកម្មវិធីនយោបាយដើម្បីលើកកម្ពស់សេដ្ឋកិច្ចជាតិនិងជីវភាពប្រជាពលរដ្ឋឲ្យចាក់ផុតពីភាពក្រីក្រអ្នកស្រីសង្កត់ធ្ងន់ថាទាំងនេះហើយដែលជាមតិជាតិនិងអន្តរជាតិដឹងច្បាស់ណាស់ថាលោកកឹមសុខាមិនហិង្សាមិនជ្រុលនិយមមិនក្បត់ជាតិខ្មែរឡើយការបង្ហោះសារពីមេធាវីតំណាងលោកកឹមសុខានៅពេលនេះគឺនៅមុនពេលលោកកឹមសុខានឹងចូលរួមសវនាការលើកទី10នៅសាលាឧទ្ធររាជធានីភ្នំពេញនៅថ្ងៃទី6ខែមិថុនាខាងមុខនេះមេដឹកនាំគណៈបក្សសង្គ្រោះជាតិលោកកឹមសុខាត្រូវបានអាជ្ញាធរចាប់ខ្លួនកាលពីថ្ងៃទី3ខែកញ្ញាឆ្នាំ2017ពីបទក្បត់ជាតិហើយសាលាដំបងរាជធានីភ្នំពេញបានសម្រេចផ្តន្ទាទោសគាត់កាលពីថ្ងៃទី3ខែមីនាឆ្នាំ2023ដោយដាក់ឲ្យជាប់ឃុំក្នុងផ្ទះចំនួន27ឆ្នាំនៅឆ្នាំ2013គណៈបកប្រជាជនកម្ពុជាដែលដឹកនាំដោយលោកហ៊ុនសែនបានធ្លាក់ចុះប្រជាប្រិយភាពដោយបាត់បង់កៅអីក្នុងសភាអស់22អាសនៈពលគឺពី90អាសនៈទៅ68អាសនៈវិញដែលចំនួននេះធ្វើឲ្យគណៈបកសង្គ្រោះជាតិដែលនិយមលទ្ធិប្រជាធិបតេយ្យឡើងបាន55អាសនៈខណៈមានលោកកឹមសុខានិងលោកសំរងស៊ីធ្វើជាប្រធានដោយឡែកក្រោយការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់ឆ្នាំ2017គណៈបកប្រជាជនកម្ពុជាទទួលបានសម្លេងឆ្នោតជាង 3.5 លានសម្លេងស្មើនឹង 50.76% ខណៈគណៈបកសង្គ្រោះជាតិដណ្ដើមបានសម្លេងឆ្នោតជាង 3.5 លានសម្លេងស្មើនឹង 43.83% ក្រោយដឹងថាប្រដ្ឋជាងពាក់កណ្ដាលប្រទេសឈប់គ្រប់គ្រងហើយងាកទៅបោះឆ្នោតគ្រប់គ្រងគណៈបកសង្គ្រោះជាតិដែលនិយមលទ្ធិប្រជាធិបតេយ្យមេដឹកនាំគណៈបកកណ្ដាលអំណាចលោកហ៊ុនសែនត្រូវបានគេចាត់ទុកថាបានងាកទៅប្រើប្រព័ន្ធតុលាការដើម្បីការពារអំណាចជាចំហតាមរយៈការរំលាយគណៈបកសង្គ្រោះជាតិនៅចុងឆ្នាំ2017ប្រធានក្រុមប្រឹក្សាឃ្លាំមើលកម្ពុជានៅប្រទេសន័រវេសលោកម៉ែនណាតនិយាយថាប្រព័ន្ធតុលាការកម្ពុជាត្រូវបានបកកណ្ដាលអំណាចប្រើប្រាស់ជាឧបករណ៍បង្ក្រាបសម្លេងជំទាស់ដើម្បីតែបុព្វហេតុរក្សាអំណាចលោកថាលោកហ៊ុនសែនបានបញ្ជាប្រព័ន្ធតុលាការតាមទំនឹងចិត្តដោយជាការរំលាយគណៈបកសង្គ្រោះជាតិចាប់ខ្លួនលោកកឹមសុខាសកម្មជននយោបាយសកម្មជនសង្គមរួមទាំងសកម្មជនបរិស្ថានជាដើមដែលលោកថាបានបន្សល់ទុកនូវការបែកបាក់ជាតិហើយលោកហ៊ុនសែននឹងត្រូវទទួលខុសត្រូវជាប្រវត្តិសាស្ត្រសង្គមហ្នឹងក៏អយុត្តិធម៌មែនទែនដោយសារពួកមន្ត្រីហ្នឹងអនុវត្តច្បាប់ដូចត្រឹមត្រូវទី2គឺដំណំជាតិដូចនាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតដូចជាលោកហ៊ុនសែននៅពេលដែលប្រព័ន្ធតុលាការហ្នឹងអនុវត្តត្រឹមត្រូវតាមច្បាប់ហ្នឹងដោយសារតែអំណាចនយោបាយតែដែលវិញ្ញាធ្វើនេះធ្វើតាមតែទំនិចិត្តរបស់ពីដំណំជំវិញការចាត់ប្រកាសលើលោកកឹមសុខានេះក្រុមអ្នកតស៊ូមតិកម្ពុជាក៏ធ្លាប់បានចេញការវិភាគរបស់ខ្លួនដែលរកឃើញថាការសម្រេចដកហូតសេរីភាពលោកកឹមសុខាគឺស្មើនឹងការដកសិទ្ធិពលរដ្ឋខ្មែរជាង3លាននាក់ដែលមានលោកកឹមសុខាជាតំណាងដោយសំអាងថាមុនពេលចាប់ខ្លួនលោកកឹមសុខាគឺជាតំណាងរាស្ត្រនិងជាប្រធានគណៈបកសង្គ្រោះជាតិដោយឡែកសហរដ្ឋអាមេរិកតាមរយៈស្ថានទូតប្រចាំប្រទេសកម្ពុជាបាននិយាយថាលោកកឹមសុខាគាត់ជាមនុស្សស្អាតស្អំដែលត្រូវបានឃុំខ្លួនដោយអយុត្តិធម៌ក្រោមការចោទប្រកាន់មិនពិតមិនមានភ័ស្តុតាងណាមួយប្រឆាំងនឹងគាត់ឡើយបន្ថែមពីនេះក្រោយសាលាដំបងចេញសាលក្រមកាត់ទោសលោកកឹមសុខាសហរដ្ឋអាមេរិកបញ្ជាក់ចំហថាខ្លួនមានការរំខានចិត្តជាខ្លាំងចំពោះការផ្ដន្ទាទោសលោកកឹមសុខាមេដឹកនាំនយោបាយដែលទទួលបាននូវការគោរពអាមេរិកថាដំណើរការរឿងក្តីលោកកឹមសុខាជាច្រើនឆ្នាំគឺដើម្បីបំបិតសម្លេងលោកកឹមសុខាដោយផ្អែកលើបទសំគំនិតប្រឌិតគឺជាបរាជ័យនៃប្រព័ន្ធយុត្តិធម៌
ជុំវិញបញ្ហានេះអ្នកតាមដានព្រមានពីវិនិសកម្មជាតិបើប្រព័ន្ធតុលាការបរាជ័យក្នុងការកាត់ទោសកំហុសមេដឹកនាំជំរុញឲ្យមានបទឧក្រិដ្ឋឆបោកប្រទាក់ក្រឡាគ្នាដែលទីបំផុតធ្វើឲ្យពលរដ្ឋនៅទូទាំងប្រទេសខ្លាចជាជនរងគ្រោះនៃអំពើពុករលួយខ្ញុំសែនសច្ចៈ VOD បាទលោកអ្នកនាងជាទីមេត្រីសង្គមស៊ីវិលនិងអ្នកនយោបាយបារម្ភពីអនាគតកុមារច្រើនពាន់នាក់នៅក្នុងពន្ធនាគារក្នុងប្រទេសកម្ពុជាថានឹងខ្លាចជាជនបង្កការភ័យខ្លាចដល់សង្គមបើរដ្ឋគ្មានវិធានការដោះស្រាយជាបន្ទាន់ក្នុងការផ្តល់ជំនាញនិងសេវាអប់រំដល់ពួកគេនោះទេកញ្ញាឌីលីការាយការណ៍ព័ត៌មាននេះអ្នកឃ្លាំមើលនិយាយថាកុមារកម្ពុជារាប់ម៉ឺននាក់នៅក្នុងពន្ធនាគារនិងខ្លាចជាធនធានបង្កការភ័យខ្លាចដល់សង្គមទៅថ្ងៃអនាគតបើមេដឹកនាំមិនយកចិត្តទុកដាក់បណ្ដុះបណ្ដាលជំនាញនិងការអប់រំដល់ពួកគេឲ្យបានទាន់ពេលនោះទេថ្មីៗនេះអង្គការលីកាដូបាននិយាយថាខ្លួនបន្តឈរជាមួយអនីតិជនរាប់ពាន់នាក់ដែលកំពុងជាប់ក្នុងពន្ធនាគារដល់ចង្អៀតណែននិងកង្វះបរិក្ខារនិងធនធានគ្រប់គ្រាន់ដែលកំពុងបន្តកើនឡើងពីមួយឆ្នាំទៅមួយឆ្នាំក្នុងឱកាសនៃការប្រពៃទិវាអន្តរជាតិនៃសិទ្ធិកុមារឆ្នាំ2024លីកាដូក៏បានចេញផ្សាយនៅវីដេអូខ្លីមួយបង្ហាញពីការកើនឡើងនៃចំនួនកុមារនិងអនីតិជននៅក្នុងពន្ធនាគារដែលលីកាដូថាអ្នកទាំងនោះគួរតែបានរស់នៅក្នុងផ្ទះជាមួយក្រុមគ្រួសារឬក៏បានចូលសាលារៀនជាមួយមិត្តភ័ក្តិរបស់ពួកគេបន្ថែមពីនេះនាយកចាត់ការទូទៅនៃអង្គការលីកាដូលោកអំសំអាតនិយាយថាការឃុំខ្លួនកុមារនឹងធ្វើកុមារបាត់បង់ការអប់រំលោកថាពន្ធនាគារគួរតែជាជំរើសចុងក្រោយដើម្បីឲ្យកុមារទទួលបានការអប់រំពន្ធនាគារវាមិនមែនជាកន្លែងដាក់ពុកម៉ាក់ទេអញ្ចឹងបើសិនជាបាត់ល្មើសដែលជាបាត់ល្មើសមិនមែនហង្សាគឺគួរតែជំរើសនៅក្រៅគុំយើងមានច្បាប់យុត្តិធម៌អនិច្ចជនយើងមានក្រមព្រំប្រទានដែលជាការដាក់ទោសនៅក្រៅសហគមន៍ការដាក់ទោសពាក់កណ្ដាលឬក៏ការដោះលែងឲ្យនៅក្រៅគុំដោយមានលក្ខខណ្ឌអីជាដើមហ្នឹងដើម្បីកាត់បន្ថយអំពីការគុកគួនប្រមាណនៅក្នុងពន្ធនាគារទីប្រឹក្សាគណៈបកកម្លាំងចិត្តលោករងឈុនជំរុញឲ្យមេដឹកនាំយកចិត្តទុកដាក់លើវាសនាអនាគតកុមារនិងបញ្ឈប់បញ្ហាសង្គមនៅថ្ងៃក្រោយពីព្រោះយើងដឹងហើយថាកុមារគាត់ត្រូវការសិទ្ធិសេរីភាពហើយអ្វីនៅក្នុងវ័យកុមារជាវ័យដែលទទួលការអប់រំទទួលការសិក្សាដើម្បីអនាគតសម្រាប់ពួកគាត់ត្រង់ចំណុចហ្នឹងហើយដែលរដ្ឋាភិបាលត្រូវគិតគូរអំពីបញ្ហាពួកគាត់ដោយឡែកអ្នកប្រឹក្សាយោបល់ផ្នែកអភិវឌ្ឍផ្នត់គំនិតនឹងការស្រាវជ្រាវលោកសេកសុជាតិបារម្ភពីអនាគតកុមារកំពុងរស់នៅក្នុងពន្ធនាគារនេះបើគ្មានការយកចិត្តទុកដាក់បន្ទាន់ពីស្ថាប័នពាក់ព័ន្ធរបស់រដ្ឋាភិបាលមិនជាពួកគាត់មិនទទួលបានការអប់រំពួកគាត់នឹងក្លាយទៅជាបុគ្គលម្នាក់ដែលនឹងអាចបង្កឬក៏បង្កើតហិង្សានៅក្នុងសង្គមរយៈពេលយូរនៅក្នុងពេលអនាគតអីចឹងដូច្នេះការអំពាវនាវរបស់អង្គការលីកាដូខ្ញុំគិតថាវាជារឿងត្រឹមត្រូវហើយរដ្ឋាភិបាលជាពិសេសក្រសួងហត្តី
ក៏ដូចជាគ្រប់ភាគីពាក់ព័ន្ធទាំងអស់គួរតែធ្វើការត្រិះរិះពិចារណាពីព្រោះបើសិនជាប្រមុខរាជរដ្ឋាភិបាលក៏ដូចជាអាជ្ញាធរនិងភាគីពាក់ព័ន្ធទាំងអស់មិនចូលចិត្តទុកដាក់ទេហើយបីដូចជាគ្រប់គ្រងហើយនឹងជំរុញឲ្យមានការជាប់ឬក៏ដាក់ទណ្ឌកម្មទៅលើកុមារដែលមិនទាន់គ្រប់អាយុអីទាំងអស់នឹងបាទបើតាមអង្គការលីកាដូអនីតិជនចំនួន2214នាក់ស្មើ 6% នៃអ្នកជាប់ពន្ធនាគារសរុបកំពុងរស់នៅក្នុងពន្ធនាគារចំនួន19ចំនួននេះបានកើនឡើង 34% គិតចាប់ពីខែមេសាឆ្នាំ2023លីកាដូជំរុញឲ្យដោះលែងអនីតិជនម្ដាយដែលមានកូនតូចនៅជាមួយនិងស្ត្រីមានផ្ទៃពោះដែលគ្រប់លក្ខខណ្ឌតាមច្បាប់ឲ្យនៅក្រៅឃុំបណ្ដោះអាសន្នស្របតាមច្បាប់ស្ដីពីយុត្តិធម៌អនីតិជនបន្ថែមពីនេះលីកាដូថាដើម្បីដោះស្រាយវិបត្តិនេះរដ្ឋាភិបាលត្រូវមានវិធានការផ្សេងជំនួសឲ្យការឃុំឃាំងកុមារព្រោះថាទារកនៅក្នុងផ្ទៃឬកុមារដែលមានអាណាព្យាបាលដែលមានទោសជាប់ក្នុងពន្ធនាគារជាមនុស្សគ្មានទោសនឹងពុំដឹងរឿងអ្វីឡើយ VOD មិនអាចរកការឆ្លើយតបពីអ្នកនាំពាក្យរដ្ឋាភិបាលលោកបានបូណាបានតែនៅក្នុងទិវាកុមារអន្តរជាតិរដ្ឋាភិបាលបានចេញវិធានឲ្យទប់ស្កាត់ទម្រង់នៃការរើសអើងនិងពលកម្មកុមារមិនបានផ្ដោតលើអនាគតកុមារនៅជាមួយម្ដាយក្នុងពន្ធនាគារដែលមានស្ថានភាពចង្អៀតណែននេះទេនាងខ្ញុំឌីឌីកា VOD បាទលោកអ្នកនាងជាទីមេត្រីរដ្ឋាភិបាលថ្មីផ្ដល់សញ្ញាបត្រគតុបសហគមន៍មូលដ្ឋានមិនឲ្យចូលរួមការពារធនធានធម្មជាតិដោយរដ្ឋាភិបាលចាស់ដែរដែលវិធាននេះជំរុញឲ្យមានក្តីបារម្ភពីវិនិស្សកម្មប្រិឈើក្នុងប្រទេសកម្ពុជាដែលនៅសេសសល់ចំពេលក្រុមអក្រិតជនប្រិឈើរួមទាំងអង្គការទ្រិភាពខ្លាចជាទីប្រឹក្សាមេរិកនំកំពូលលោកសានសច្ចរិកាព័រមីនីក្រសួងបរិស្ថានបង្ហាញសញ្ញារាំងគតុបសហគមន៍ចូលរួមការពារធនធានធម្មជាតិស្របពេលអូក្រិតជនប្រិឈើខ្លាចជាទីប្រឹក្សាមេដឹកនាំកំពូលដែលការនេះជំរុញឲ្យមានក្តីបារម្ភពីវិនិស្សកម្មប្រិឈើក្នុងប្រទេសកម្ពុជាដែលនៅសេសសល់តាមរយៈក្រមបរិស្ថានថ្មីនឹងការបកស្រាយរបស់មន្ត្រីក្រសួងបរិស្ថានបង្ហាញថាវិធានការទប់ស្កាត់បទល្មើសព្រៃឈើនិងការស្ដារបរិស្ថានឡើងវិញបានដកចេញនូវកាតព្វកិច្ចរបស់សហគមន៍ដែលជាក្តីបារម្ភពីវិនាសកម្មព្រៃឈើក្នុងប្រទេសកម្ពុជាដែលនៅសេសសល់ការលើកឡើងរបស់ក្រសួងបរិស្ថាននេះហាក់ឆ្លើយតបទៅនឹងការដែលក្រុមអង្គការមួយចំនួនជាប់ពាក់ព័ន្ធនឹងឧក្រិដ្ឋកម្មព្រៃឈើរួមទាំងអង្គការទ្រីភិបត្រូវបានតែងតាំងឲ្យធ្វើជាទីប្រឹក្សាមេដឹកនាំបកកណ្ដាលអំណាចចំពេលដែលច្បាប់មិនអាចកាត់ទោសកំហុសមេដឹកនាំបានក្នុងឱកាសកម្មវិធីទិវាបរិស្ថានពិភពលោកដែលរៀបចំឡើងដោយសមាគមបណ្ដាញយុវជនកម្ពុជានៅថ្ងៃទី2ខែមិថុនាអនុរដ្ឋលេខាធិការក្រសួងបរិស្ថានលោកស្រីមាសចន្ទធីតាបានលើកឡើងថាក្រមបរិស្ថានថ្មីគឺជាការធ្វើទំនើបកម្មច្បាប់ឲ្យកាន់តែប្រសើរនៅក្នុងការគ្រប់គ្រងអភិរក្សធនធានធម្មជាតិជីវៈចម្រុះកិច្ចគាំពារបរិស្ថាននិងការរស់នៅប្រកបដោយចីរភាពលោកស្រីបន្តថាក្រមនេះផ្ដោតសំខាន់ទៅលើក្របខណ្ឌច្បាប់ដោយមានការសហការជាមួយអ្នកពាក់ព័ន្ធនិងដាំស្ដារគម្របព្រៃឈើឡើងវិញឲ្យបាន 60% ឬ1លានដើមនៅឆ្នាំ2050អនុរដ្ឋលេខាធិការរូបនេះក៏បានលើកឡើងពីអ្នកពាក់ព័ន្ធដែលនឹងត្រូវចូលរួមការពារព្រៃឈើតាមបញ្ញត្តិរបស់ក្រមបរិស្ថានថ្មីតែយ៉ាងណាគេពុំបានលើក្រមយុវជនសហគមន៍មូលដ្ឋានឬសហគមន៍ជនជាតិដើមភាគតិចក្នុងកិច្ចការពារនោះឡើយ
ជាការឆ្លើយតបគឺយើងបានដាក់វិធានការនេះឯងដាក់វិធានការនេះក្នុងការទប់ស្កាត់បទល្មើសព្រៃឈើគឺយើងនឹងអនុវត្តច្បាប់ 100% មិនមានការលើកលែងទេចំពោះអ្នកធ្វើខុសចា៎អញ្ចឹងនេះជាចំណុចទី1ចំណុចទី2យើងសហការជាមួយអាជ្ញាធរមូលដ្ឋានចំណុចទី3គឺយើងសហការជាមួយនឹងកងរាជអាវុធផ្សេងប្រទេសនិងអង្គភាពប្រចាំពលរដ្ឋហើយនឹងចំណុចទី4គឺជំរុញការដោះស្រាយអ្វីនេះឯងចា៎សូមអរគុណការរំលងចំណុចមួយនេះធ្វើឲ្យសកម្មជននិងក្រុមយុវជនយល់ឃើញថាក្រសួងបរិស្ថានកំពុងបន្តវិធានបិទគប់មិនឲ្យសហគមន៍មូលដ្ឋានចូលរួមការពារធនធានធម្មជាតិដែលនៅសេសសល់សកម្មជនបណ្ដាញសហគមន៍ការពារព្រៃឡង់ក្នុងខេត្តក្រចេះលោកឯកសុវណ្ណាប្រាប់ VD ថាសហគមន៍មូលដ្ឋាននិងជនជាតិដើមភាគតិចគួរតែទទួលបានសិទ្ធិចូលរួមថែរក្សាសម្បត្តិជាតិព្រោះពួកគេពឹងផ្អែកលើអនុផលព្រៃឈើនិងរស់នៅយ៉ាងជិតស្និទ្ធជាមួយធម្មជាតិប៉ុន្តែបរិសជនជាតិដើមភាគតិចគួររូបនេះឲ្យដឹងថារយៈពេល10ឆ្នាំនៃការការពារព្រៃឈើលោកមិនដែលទទួលបានការលើកទឹកចិត្តនោះទេតែផ្ទុយទៅវិញគឺទទួលបានការគំរាមកំហែងការសួរដេញដោលនិងការហាមឃាត់ពីមន្ត្រីបរិស្ថានមិនឲ្យលោកចុះល្បាតព្រៃទន្ទឹមគ្នានេះលោកឯកសុវណ្ណាក៏កំពុងព្រួយបារម្ភដែរថាក្រមបរិស្ថានថ្មីនិងរដ្ឋបတ်សកម្មភាពល្បាតព្រៃរបស់ក្រមសកម្មជនខ្លាំងជាងមុនបញ្ហាទី3គឺជាបញ្ហាប្រឈមជាមួយមន្ត្រីបរិស្ថានដែលមន្ត្រីបរិស្ថានឬក្រសួងបរិស្ថានដែលមិនអនុញ្ញាតឲ្យយើងចូលរួមល្បាតព្រៃរសាតែមន្ត្រីបរិស្ថានគេផ្អែកទៅលើថាថាដែនសមត្ថកិច្ចរបស់ការពាររបស់ក្រសួងបរិស្ថានហើយមួយទៀតគេតែងទៅសួរថាសហគមន៍យើងគឺមិនបានចុះបញ្ជីនៅក្នុងថាថាក្រសួងមហាផ្ទៃដើម្បីធ្វើការការពារព្រៃនេះជាបញ្ហាប្រឈមរបស់មន្ត្រីសង្គមទាំងឡាយការលើកឡើងរបស់សកម្មជនព្រៃឈើរូបនេះគឺស្របពេលដែលទិន្នន័យថ្មីមួយចេញផ្សាយដោយកាសែត Mongabe កាលពីខែមេសាឆ្នាំ2024បានបង្ហាញថានៅក្នុងឆ្នាំ2023កម្ពុជាបានបាត់បង់គម្រោកព្រៃឈើប្រហែល121,000ហិកតាឬស្មើនឹងទំហំនៃទីក្រុង Los Angeles នៅសហរដ្ឋអាមេរិកបើតាមប្រភពនោះការបាត់បង់គម្រោកព្រៃឈើកើតឡើងភាគច្រើននៅក្នុងតំបន់ដែលត្រូវបានការពារដោយក្រសួងបរិស្ថានក្នុងនោះតំបន់ការពារព្រៃឡង់រងការកាប់បំផ្លាញច្រើនជាងគេលំដាប់ទី1ដែលមានទំហំជាង 10,000 ហិកតាលំដាប់ទី2គឺព្រៃឈើក្នុងដែនជម្រកសត្វព្រៃបឹងពែដែលបានបាត់បង់អស់ជាង 7,000 ហិកតានិងលំដាប់ទី3គឺព្រៃឈើក្នុងដែនជម្រកសត្វព្រៃភ្នំសំកុសដែលបានបាត់បង់អស់ជាង 6,000 ហិកតាបើតាមរបាយការណ៍ដដែលការបាត់បង់នេះដោយសារតែការរុកស៊ីវិនិយោគដូចជាអាជីវកម្មរ៉ែមាសនិងរ៉ែដែកការធ្វើទំនប់វារីអគ្គិសនីនិងការកាប់ឈើខុសច្បាប់ជាច្រើនទៀតក្នុងពេលដែលមានការបំផ្លិចបំផ្លាញព្រៃឈើកំពុងតែកើនឡើងឈ្មោះរោគស៊ីកាប់ព្រៃដល់ល្បីឈ្មោះលោកទ្រីភិបបែរជាទទួលបានតំណែងជាទីប្រឹក្សាប្រធានព្រឹទ្ធសភាគឺលោកហ៊ុនសែនហើយថ្មីថ្មីនេះលោកក៏ទទួលបានការដំឡើងគោរមងារអគ្គនាយកថ្នាក់ខ្ពស់បំផុតគឺលោកអ្នកអគ្គនាយកការរដ្ឋបတ်សកម្មជនព្រៃឈើមិនឲ្យល្បាតព្រៃនិងការដំឡើងយោសាឲ្យឈ្មោះបំផ្លាញធនធានធម្មជាតិត្រូវបានក្រុមអ្នកខ្លាំមើលឃើញថាជារូបភាពពីរផ្ទុយគ្នាស្រឡះតែដើរទៅរកចំណុចតែមួយគឺវិនាសកម្មព្រៃឈើកាន់តែធ្ងន់ធ្ងរតំណាងគណៈបកកម្លាំងជាតិលោកផុនសុភាបានលើកឡើងនៅក្នុងឱកាសចូលរួមទិវាបរិស្ថាននេះថារដ្ឋាភិបាលគួរតែអបអរនិងលើកទឹកចិត្តនៅពេលពលរដ្ឋមានឆន្ទៈការពារធនធានធម្មជាតិលោកបន្តថាសកម្មភាពនេះគឺជាការបំរើប្រយោជន៍រួមរបស់ជាតិហើយវាជាសិទ្ធិរបស់ពលរដ្ឋដែលមិនត្រូវបានមានការគំរាមកំហែងឬរឹតបន្តឹងដោយប្រការណាមួយនោះឡើយលោកលើកឡើងជាចម្ងល់ថា
បរដ្ឋាភិបាលមានបំណងការពារធនធានធម្មជាតិពិតមែនហេតុអ្វីត្រូវទប់ស្កាត់អ្នកចង់ចូលរួមការពារយើងមិនងាយមានទេនៅប្រទេសមួយដែលប្រជាពលរដ្ឋហើយជាពិសេសយុវជនគាត់នឹកឃើញការពារធនធានធម្មជាតិការពារផលប្រយោជន៍ប្រទេសជាតិរបស់គាត់អញ្ចឹងយើងមានតែលើកទឹកចិត្តហេតុអីត្រូវរារាំងឥឡូវយើងគិតមើលថាបើសិនយើងគិតពីប្រយោជន៍ជាតិមែនប្រជាពលរដ្ឋឬក៏យុវជនដែលគាត់ផុសផុលក្នុងការការពារធនធានធម្មជាតិត្រូវបានគេរារាំងអានេះយើងត្រូវគិតឡើងវិញថាតើយើងគួរធ្វើយ៉ាងណានៅកម្ពុជាមានច្បាប់និងគោលនយោបាយជាច្រើនដែលបង្ហាញថាពលរដ្ឋមានសិទ្ធិក្នុងករណីកិច្ចគ្រប់គ្រងនឹងការពារធនធានធម្មជាតិតែគេក៏សម្គាល់ថាច្បាប់ទាំងនេះហាក់រួមតូចឬអនុវត្តមិនបានពេញលេញតាមរយៈការកំណត់ដែនសិទ្ធិនិងកែប្រែឬចេញច្បាប់ថ្មីលុបលើច្បាប់ចាស់ជាក់ស្ដែងក្រមបរិស្ថាននិងធនធានធម្មជាតិដែលត្រូវបានអនុម័តកាលពីខែកក្កដាឆ្នាំ2023បង្ហាញថានៅក្នុងច្បាប់ថ្មីនេះលែងមានពាក្យជនជាតិដើមភាគតិចតែចំនួនមកវិញដោយពាក្យសហគមន៍មូលដ្ឋានចំណុចក្នុងក្រមថ្មីនេះគឺផ្ទុយទៅនឹងច្បាប់ស្ដីពីតំបន់ការពារធនធានធម្មជាតិឆ្នាំ2008ដែលបានចែងយ៉ាងច្បាស់អំពីសិទ្ធិរបស់សហគមន៍ជនជាតិដើមភាគតិចដែលអាចចូលរួមក្នុងការសម្រេចចិត្តលើការគ្រប់គ្រងអភិរក្សនិងមានសិទ្ធិចូលទៅកាន់តំបន់ការពារប្រធានកម្មវិធីបណ្ដាញនឹងតស៊ូមតិនៃអង្គការភាពជាដៃគូដើម្បីបរិស្ថាននិងការអភិវឌ្ឍលោកសាន់ម៉ាឡាស្នើដល់រដ្ឋាភិបាលឲ្យបើកលំហសិទ្ធិសេរីភាពនិងសហការជាមួយសកម្មជនប្រៃឈើដោយមិនត្រូវចាត់ទុកពួកគេជាគូបដិបក្ខនោះឡើយលោកបន្តថាក្នុងប្រទេសប្រជាធិបតេយ្យរាល់ការសម្រេចចិត្តនិងការអភិវឌ្ឍរបស់រដ្ឋាភិបាលត្រូវតែមានការចូលរួមពីប្រជាពលរដ្ឋដែលជាកោសិកាសំខាន់ក្នុងសង្គមជាតិយោងតាមមាត្រា35មាត្រា41នៃរដ្ឋធម្មនុញ្ញប្រទេសនេះវាជាប្រទេសយើងទាំងគ្នាដូច្នេះហើយយើងត្រូវតែមានសិទ្ធិក្នុងការចូលរួមនិយាយទីទានជាពិសេសគឺសិទ្ធិក្នុងការចូលរួមធ្វើសេចក្តីសម្រេចចិត្តពូកាណាការវិវត្តមួយប្រសិនបើខ្វះការចូលរួមពីប្រជាពលរដ្ឋទាំងអស់ការសង្គមស៊ីវិលវាមិនជាការវិវត្តដែលពេញលេញទេហើយវាប្រកាសជាខ្វះប្រសិទ្ធភាពគណនេយ្យភាពនិងជាការវិវត្តមួយមិនចង់គោលដៅធ្វើឲ្យផលប្រយោជន៍នឹងធ្លាក់ទៅលើតែក្រុមអ្នកមានលុយអ្នកមានអំណាចក្នុងតូចតែប៉ុណ្ណោះមាត្រា16នៃច្បាប់ស្ដីពីកិច្ចគាំពារបរិស្ថាននិងការការពារធនធានធម្មជាតិឆ្នាំ1996ចែងថាក្រសួងបរិស្ថានត្រូវផ្ដល់ជូនតាមសំណុំពររបស់សាធារណជននៅព័ត៌មានពីសកម្មភាពរបស់ខ្លួននិងត្រូវលើកទឹកចិត្តឲ្យមានការចូលរួមពីសាធារណជនក្នុងកិច្ចការពារបរិស្ថាននិងការគ្រប់គ្រងធនធានធម្មជាតិចំណែកច្បាប់ស្ដីពីតំបន់ការពារធម្មជាតិឆ្នាំ2008មានត្រា21ចែងថាសហគមន៍មូលដ្ឋានសហគមន៍ជនជាតិដើមភាគតិចសាធារណជននិងអង្គការសង្គមស៊ីវិលត្រូវបានលើកទឹកចិត្តឲ្យមានការចូលរួមយ៉ាងពេញលេញក្នុងការផ្តល់និងការទទួលយកព័ត៌មានទាក់ទងទៅនឹងការគ្រប់គ្រងការអភិរក្សនិងការអភិវឌ្ឍក្នុងតំបន់ការពារធម្មជាតិខ្ញុំសែនសច្ចៈ VOD បាទលោកនាងជាទីមេត្រីអ្នកខ្លំមើលនិយាយថាគ្មានជំនឿចិត្តគណៈបកថ្មីរបស់លោកមីសមរណានឹងមានឥទ្ធិពលជំរុញឲ្យគណៈបកកម្មាជវិលទៅស្ដារលទ្ធិប្រជាធិបតេយ្យវិញបានទេវិញដោយការប្រកាសនេះបានទេដរាបណាគ្មានចរន្តរូបរួមជាទ្រង់ទីធំពីអ្នកប្រជាធិបតេយ្យនោះសូមស្ដាប់សេចក្តីរាយការណ៍របស់ខ្ញុំបាទដូចតទៅអ្នកខ្លំមើលនិយាយថាគណៈបកចំនួនថ្មីរបស់លោកមីសមរៈនឹងមិនអាចជំរុញឲ្យគណៈបកកម្មាជស្ដារលទ្ធិប្រជាធិបតេយ្យតបតាមស្មារតីរដ្ឋធម្មនុញ្ញដោយការលើកឡើងបានទេដរាបណាគ្មានចរន្តរូបរួមជាទ្រង់ទីធំពីកម្លាំងអ្នកប្រជាធិបតេយ្យនោះការលើកឡើងនេះក្រោយពីគណៈបកចំនួនថ្មីរបស់លោកមីសវណ្ណរាធ្វើសមាជបកលើកទី1នៅថ្ងៃទី4មិថុនាឆ្នាំ2024នេះស្ថិតនៅខេត្តសៀមរាបសម្រាប់ជ្រើសតាំងលោកមីសវណ្ណរាជាប្រធានដឹកនាំបកលោកមីសវណ្ណរាប្រកាសគោលនយោបាយបកចំនួន10ចំណុចក្នុងនោះរួមមាន
គាំទ្រដល់សកម្មភាពការពារសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យសេរីពហុបកតបតាមស្មារតីរដ្ឋធម្មនុញ្ញនៃព្រះរាជាណាចក្រកម្ពុជារួមទាំងគោរពកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីស23តុលាឆ្នាំ1991ជាដើមបន្ថែមពីនេះលោកមេជសវណ្ណរាប្រាប់វាឌីថាគណៈបកលោកនឹងជំរុញការស្ដារលទ្ធិប្រជាធិបតេយ្យឡើងវិញតបតាមគោលនយោបាយទាំង10ចំណុចដើម្បីជាទំនុកចិត្តដល់មនុស្សចំនួនក្រោយយើងតែចូលរួមប្រគួតប្រជែងជាមួយគោលនយោបាយគណៈបកកណ្ដាលអំណាចដែលកាត់ប្រើនយោបាយរំលោភជីសេះលេងដៃហើយកាត់មានអំណាចឯកបកនៅក្នុងការដឹកនាំប្រទេសអានឹងដែលយើងចង់ឃើញអ្នកចំនួនថ្មីដែលជាអ្នកនយោបាយនោះគឺពង្រៀននៅការសាបព្រោះចំណេះដឹងដើម្បីយើងបន្តទៅរកការប្រគួតប្រជែងគ្នាពេលនោះហើយប្រជាប្រដ្ឋយល់ដឹងពលរដ្ឋម្ចាស់ឆ្នោតកាត់មើលឃើញគោលនយោបាយយើងតាក់ទងទៅនឹងរបបសេរីភូប៉ាធ្វើឲ្យកាត់នោះអត្រៀមការបោះឆ្នោតដោយគណៈបកចម្រើនថ្មីនៅឆ្នាំ2027 2028អានេះជាចំណុចដែលគណៈបកចម្រើនថ្មីអ្នកនយោបាយចម្រើនថ្មីដែលចេញពីនិស្សិតបញ្ញវន្តដែលកាត់យល់ដឹងអំពីប្រវត្តិសាស្ត្រយល់ដឹងអំពីនយោបាយយល់ដឹងអំពីគោលការណ៍ជាតិតៃលោកគូបញ្ជាក់ទៀតថាការស្ដារលទ្ធិប្រជាធិបតេយ្យរបស់បកលោកគឺបង្រៀនពលរដ្ឋឲ្យយល់ដឹងអំពីនយោបាយច្បាប់រដ្ឋធម្មនុញ្ញនិងលើកទឹកចិត្តពលរដ្ឋឲ្យក្លាហាននិងសកម្មកិច្ចការងារសង្គមជំរុញក្នុងការសាកព្រោះឲ្យប្រជាពលរដ្ឋយល់ដឹងអំពីថានេះអារបបដែលមិនគោរពសិទ្ធិមនុស្សមិនគោរពសេរីភាពមិនគោរពគោលការណ៍ច្បាប់ហ្នឹងគឺវាចេញមកក្នុងការគំរាមកំហែងបំផិតបំភ័យប្រើអំណាចហួសព្រំដែនរបស់មន្ត្រីរាជការមន្ត្រីរដ្ឋកងកម្លាំងដាក់វុធដែលជាអ្នកបម្រើរាជបែរជាមករំលោភបំពានសិទ្ធិរាជបែរមកជាធ្វើបាបរាជគ្រប់គ្រប់សបាយយ៉ាងអញ្ចឹងនៅពេលដែលកាត់យល់អានេះដែលជំរុញគោលការណ៍ជាតិតាមរយៈសិលឹកឆ្នោតរបស់ប្រជារដ្ឋយល់ដឹងអំពីអ្វីជាសិទ្ធិរបស់គាត់ដែលសារទៅកាត់សភាសពលមិនមានការពង្រីកកន្លងមកអ្នកនយោបាយតែងតែគិតអំពីការឈ្លោះគ្នាទៅទីរឿងហិង្សាចង់ឈ្នះចង់ចាញ់គ្នាមានអញអត់អញមានអញអត់អញដោយសារគង្គនោះមកគុលគាត់អត់មានបានយកពេលទៅដើរអប់រំប្រជាពលរដ្ឋទៅបង្រៀនទៅធ្វើជាអ្វីដែលសកម្មជនគ្រប់គ្រងយើងនៅតាមមូលដ្ឋានហ្នឹងឲ្យកដើតាមគោលការណ៍ជាតិរដ្ឋតែប៉ុន្តែនៅពេលសុខថានៅពេលធ្វើសកម្មភាពជំវិញបញ្ហានេះមានការគម្រាមកំហែងចាប់ដាក់ពន្ធនាគារដោយគណៈបកកម្លាំងជាតិនិងគណៈបកភ្លឹងទៀនជាដើមនោះអ្វីជាជំរឿននៃយន្តការជំរុញឲ្យមានការស្ដារលទ្ធិប្រជាធិបតេយ្យលោកឆ្លៃថាជំរឿនគឺចរចារកដំណោះស្រាយជាមួយគណៈបកកណ្ដាលអំណាចដែលគេដឹងថាជាអ្នកគ្រប់គ្រងប្រព័ន្ធតុលាការដោយឡែកអ្នកប្រឹក្សាយោបល់ផ្នែកអភិវឌ្ឍផ្នែកកំណត់នឹងការស្រាវជ្រាវលោកសេសជាតិហាក់គ្មានជំនឿថាបកថ្មីនេះនឹងមានអធិបុលជំរុញឲ្យគណៈបកកណ្ដាលអំណាចស្ដារស្ថានភាពសិទ្ធិមនុស្សសិទ្ធិនយោបាយនិងលទ្ធិប្រជាធិបតេយ្យបាននោះទេខ្ញុំតែតែមើលឃើញថាគណៈបកនយោបាយថ្មីថ្មីនេះគឺมันមានលទ្ធភាពឯណាទៅប្រកួតប្រជែងជាមួយនឹងគណៈបកកណ្ដាលអំណាចបានទេហើយអ្វីដែលខ្ញុំសំដៅទៅលើកម្លាំងហើយនឹងសកម្មភាពរបស់អ្នកគាំទ្រគណៈបកនយោបាយហ្នឹងគឺវាមិនមានទំហំធំហើយមិនមានកម្លាំងខ្លាំងក្លាដោយគណៈបកសង្គ្រោះជាតិដែលធ្លាប់បានធ្វើឲ្យគណៈបកកណ្ដាលអំណាចមានការទឹកភ័យហើយនឹងរោគវិធីសាស្ត្រដើម្បីកម្ចាត់គណៈបកសង្គ្រោះជាតិចេញពីសង្វៀននយោបាយកម្ពុជាអញ្ចឹងជាដើមដូច្នេះហើយគណៈនយោបាយតូចតូចទោះបីជាយ៉ាងណាក៏ដោយពេលបច្ចុប្បន្នហ្នឹងខ្ញុំមើលឃើញថាវាមិនមានលទ្ធផលជាវិជ្ជមានទេហើយនៅក្នុងការប្រគួតប្រជែងជាមួយនឹងគណៈបកការអំណាចបានទេបាទតែយ៉ាងណាអ្នកប្រឹក្សារូបនេះផ្ដល់ជាអនុសាសន៍បន្ថែមថាដើម្បីស្ដារលទ្ធិប្រជាធិបតេយ្យនិងសិទ្ធិមនុស្សនៅកម្ពុជាតើតែអ្នកនយោបាយងាកមករួបរមសាមគ្គីគ្នាឡើងវិញដោយយកគំរូភាពគណៈបកសង្គ្រោះជាតិជាដើមច្រកចេញមានតែមួយគត់
នាពេលបច្ចុប្បន្នហ្នឹងទី1បើសិនជាចង់ឲ្យគណៈបករបស់ខ្លួនខ្លាំងតើតើធៀបជាក់ស្ដែងឲ្យបានផុសផុលនៅគ្រប់ពេលគ្រប់កន្លែងទាំងអស់នៅក្នុងប្រទេសកម្ពុជាហើយបើសិនជាមានប្រជាប្រដ្ឋគាត់មានបញ្ហាមានទុកលំបាកកន្លែងណាត្រូវតែមានវត្តមានពួកគាត់ហើយពួកគាត់អាចចូលរួមនិងតស៊ូមតិជាមួយនឹងប្រជាប្រដ្ឋជាមួយនឹងអាជ្ញាធរជាមួយនឹងគណៈបកកណ្ដាលអំណាចបើសិនជាអាចធ្វើបែបនេះបានទៅពួកគាត់អាចមានឱកាសនៅក្នុងការតាក់ទាញចំណាប់អារម្មណ៍ហើយនឹងទទួលបានការគ្រប់គ្រងពីភាគីពាក់ព័ន្ធផ្សេងៗទៀតជាពិសេសគឺម្ចាស់អំណាចតែម្ដងយ៉ាងណាការហក់ចូលមកបង្កើតគណៈបកនយោបាយថ្មីរបស់លោកមេឃសវណ្ណរាចំពេលដែលស្ថានភាពនយោបាយនៅកម្ពុជាត្រូវបានគេមើលឃើញថាស្ថានភាពសិទ្ធិមនុស្សមានការធ្លាក់ចុះខ្លាំងប្រព័ន្ធតុលាការត្រូវបានបកប្រជាជនកម្ពុជាប្រើប្រាស់ជាឧបករណ៍ចាប់មនុស្សដាក់ពន្ធនាគារតាមអំពើចិត្តដើម្បីពង្រឹងអំណាចបែបផ្ដាច់ការផ្ទុយនឹងស្មារតីរដ្ឋធម្មនុញ្ញជុំវិញបញ្ហានេះមិនមែនតែលោកមេឃសវណ្ណរាមួយទេដែលចេញមកបង្កើតគណៈបកនយោបាយលើសៃវៀនចាស់នេះក្រោយគណៈបកប្រជាជនកម្ពុជាប្រដាយតឡាការរំលាយគណៈបកសង្គ្រោះជាតិអំឡុងឆ្នាំ2017មន្ត្រីជាន់ខ្ពស់គណៈបកនេះបានងាកទៅបង្កើតគណៈបកនយោបាយជាបន្តបន្ទាប់ជិត10គណៈបកនយោបាយមានគណៈបកឆន្ទៈខ្មែររបស់លោកកុងគួមគណៈបកខ្មែរអភិរក្សនិយមរបស់លោករៀលខេមរិនគណៈបកកែតម្រង់កម្ពុជារបស់លោកពលហំនិងលោកអ៊ូចន្ទរតគណៈបកកម្ពុជានិយមរបស់លោកយ៉ាមពញរិទ្ធនិងគណៈបកកម្លាំងជាតិចុងក្រោយរបស់លោកស៊ុនចន្ទធីជាដើមដោយឡែកប្រធានគណៈបកកម្លាំងជាតិលោកស៊ុនចន្ទធីកំពុងជាប់ពន្ធនាគារអនុប្រធានគណៈបកភ្លើងទៀនលោកថៃសេដ្ឋានិងសកម្មជន20នាក់ផ្សេងទៀតដែលចរន្តនេះធ្វើឲ្យមើលឃើញថាមេរិកនាំគ្រួសារហ៊ុនកំពុងជំរុញឲ្យមានរលកបែកបាក់ជាតិផ្ទុយទៅនឹងស្មារតីរដ្ឋធម្មនុញ្ញបើតាមរដ្ឋធម្មនុញ្ញកម្ពុជាការអនុវត្តរបបប្រជាធិបតេយ្យសេរីពហុបកប្រជាពលរដ្ឋជាម្ចាស់ជោគវាសនានៃប្រទេសជាតិរដ្ឋាភិបាលបដិញ្ញាការពីឯករាជ្យអធិបតេយ្យភាពបូរណភាពទឹកដីអនុវត្តនយោបាយបង្រួបបង្រួមជាតិដើម្បីការពីឯករាជ្យភាពជាតិរដ្ឋយកចិត្តទុកដាក់ជាអតិភិបចំពោះជីវភាពរស់នៅនិងសុខុមាលភាពរបស់ប្រជាពលរដ្ឋប៉ុន្តែបច្ចុប្បន្នត្រូវបានគេមើលឃើញថាកម្ពុជាបានក្លាយជាជំរកអុក្រិតជនពលរដ្ឋជិត5លាននាក់ជួបវិបត្តិបំណុលនឹងច្រើនពាន់អ្នកទៀតកំពុងប្រឈមនឹងវិបត្តិគ្រួសារខ្លះធ្វើអត្តឃាតដោយសារវិបត្តិបំណុលក្រោយចាញ់បោកក្រុមអុកញ៉ាដែលស្និទ្ធជាមួយនឹងមេរិកនំខ្ញុំបាទប៉ុលសម្បត្តិ VOD បាទលោកអ្នកនាងជាទីមេត្រីរដ្ឋធម្មនុញ្ញនៃប្រទេសកម្ពុជាតម្រូវឲ្យអំណាចសភាតុលាការនិងរដ្ឋាភិបាលចែកដាច់និងឯករាជ្យពីគ្នាក្នុងន័យត្រួតពិនិត្យនិងទប់ទល់គ្នាទៅវិញទៅមកគោលគំនិតនៃរដ្ឋធម្មនុញ្ញនេះគឺដើម្បីកុំឲ្យអំណាចគ្រប់គ្រងប្រទេសធ្លាក់ក្នុងដៃស្ថាប័នឬបុគ្គលណាមួយទាំងស្រុងប៉ុន្តែខ្លឹមសារនៃរដ្ឋធម្មនុញ្ញត្រូវបានរំលោភបំពាននិងបំផ្លាញទាំងស្រុងដោយលោកហ៊ុនសែនជាលទ្ធផលអំណាចរដ្ឋទាំងអស់ធ្លាក់ក្នុងដៃគ្រួសារលោកហ៊ុនសែនតែម្នាក់ជាលទ្ធផលប្រទេសកម្ពុជានិងប្រជាពលរដ្ឋទាំងអស់ស្ថិតនៅក្នុងអំណាចផ្ដាច់ការនៃគ្រួសារហ៊ុនជាផលវិបាកប្រជាពលរដ្ឋបានទទួលរងនូវសម្ពាធនិងបញ្ហាជាច្រើនរួមទាំងបញ្ហានៃបំណុលនិងបង់ពន្ធជាដើមផងលោកជុំសុធារាយការណ៍បន្ថែមព័ត៌មាននេះជាធម្មតាការចូលរួមរបស់ពលរដ្ឋក្នុងការជួយទ្រទ្រង់និងលើកស្ទួយសង្គមគឺជារឿងសំខាន់សង្គមមួយដែលគ្មានការចូលរួមគ្រប់គ្រងពីពលរដ្ឋរបស់ខ្លួនទេសង្គមនោះគឺជាសង្គមអន់ថយនិងទន់ខ្សោយទូទៅវិញសង្គមមួយដែលមានមេដឹកនាំពុករលួយកេងប្រវ័ញ្ចគៀបសង្កត់និងជិះជាន់ពលរដ្ឋរបស់ខ្លួនសង្គមនោះគឺជាសង្គមក្រីក្រនិងទន់ខ្សោយដែរបណ្ដាប្រទេសនានាក្នុងលោកជាពិសេសប្រទេសសេរីជឿនលឿនក៏តែងតែមានការអនុវត្តច្បាប់និងការគ្រប់គ្រងតឹងរ៉ឹង
លើការបងពុនពីប្រជាពលរដ្ឋរបស់គេដូចតែគ្នាប៉ុន្តែប្រទេសជឿនលឿនទាំងនោះក៏មានយុត្តិធម៌ចំពោះពលរដ្ឋរបស់គេក្នុងការអនុវត្តការបងពុនគឺអ្នកធំអ្នកតូចអ្នកមាននិងអ្នកក្រសុទ្ធតែត្រូវបងពុនដោយសមាមាត្រទៅតាមប្រាក់ចំណូលនិងលក្ខខណ្ឌនៃច្បាប់របស់ប្រទេសជាតិរបស់គេក្រៅពីនេះគេមានដំណាភៀបក្នុងការគ្រប់គ្រងនិងប្រើប្រាស់ថវិកាជាតិដែលបានមកពីការបងពុននិងប្រភពចំណូលដទៃទៀតផងដែរជាទូទៅប្រជាពលរដ្ឋដែលរស់នៅក្នុងសង្គមសេរីជឿនលឿនរមែងទទួលបាននៅសេវាសង្គមល្អពីរដ្ឋាភិបាលជាងប្រជាពលរដ្ឋដែលរស់នៅក្នុងសង្គមប្រាច់ការសេវាទាំងនោះរួមមានសេវាសុខភាពសេវាអប់រំការជួយគ្រួសារអ្នកក្រីក្រការជួយមនុស្សចាស់ឡាក់ភាពខុសគ្នានេះគឺដោយសារតែប្រទេសសេរីមានដំណាភៀបក្នុងការគ្រប់គ្រងនិងប្រើប្រាស់ថវិកាជាតិប្រសើរជាងប្រទេសផ្ដាច់ការគេអាចនិយាយម្យ៉ាងទៀតថាពលរដ្ឋក្នុងសង្គមសេរីនិងសង្គមផ្ដាច់ការមានកាតព្វកិច្ចបងពន្ធដូចគ្នាតែមានវាសនាទទួលបានសេវាសង្គមខុសគ្នាសម្រាប់ប្រទេសកម្ពុជាច្បាប់ស្ដីពីសារពើពន្ធដែលរដ្ឋសភាអនុម័តក្នុងខែមេសាឆ្នាំ2023កន្លងទៅបានបញ្ជាក់អំពីគោលបំណងនៃច្បាប់នេះគឺដើម្បីគ្រប់គ្រងការប្រមូលពន្ធអាករគ្រប់ប្រភេទសម្រាប់ជាគុណប្រយោជន៍ដល់ថវិការដ្ឋចំណុចនេះអាចឆ្លុះបញ្ចាំងថារដ្ឋប្រមូលពន្ធពីប្រជាពលរដ្ឋគឺដើម្បីដាក់បញ្ចូលក្នុងថវិកាជាតិថវិកាជាតិគឺជាបណ្ដុំនៃថវិកាមកពីការបង់ពន្ធរបស់ប្រជាពលរដ្ឋនិងប្រភពចំណូលផ្សេងៗទៀតដែលជារបស់ជាតិដោយរួមបញ្ចូលទាំងលុយជំនួយនិងកម្ចីពីបរទេសផងដែរដូច្នេះវាមានន័យថាថវិកាជាតិគឺជាថវិការបស់ប្រជាពលរដ្ឋក្នុងជាតិសាសន៍នេះទាំងមូលប៉ុន្តែរដ្ឋាភិបាលគ្រប់គ្រងនិងប្រើប្រាស់ថវិកានេះក្នុងនាមប្រជាពលរដ្ឋដើម្បីប្រជាពលរដ្ឋឬជាតិរបស់ខ្លួនតែអ្វីដែលសំខាន់នោះតើរដ្ឋាភិបាលកម្ពុជាបានប្រើប្រាស់ថវិកាជាតិដើម្បីផលប្រយោជន៍ជាតិឬប្រជាពលរដ្ឋពិតប្រាកដដែរឬទេមាត្រា3និង4នៃច្បាប់ស្ដីពីសារពើពន្ធដែលរដ្ឋសភាអនុម័តក្នុងខែមេសាឆ្នាំ2023បានកំណត់អំពីកម្មវត្ថុនៃពន្ធនិងវិសាលភាពនៃពន្ធយោងតាមមាត្រាទាំងពីរនេះពលរដ្ឋកម្ពុជាដែលមានប្រាក់ចំណូលតាមរយៈប្រាក់ខែឬអាជីវកម្មទាំងក្នុងនិងក្រៅប្រទេសទាំងអស់ត្រូវតែបង់ពន្ធតែជាក់ស្ដែងមិនមែនតែប្រជាពលរដ្ឋដែលមានប្រាក់ចំណូលទេដែលបានបង់ពន្ធនោះតាមពិតប្រជាពលរដ្ឋកម្ពុជាផ្សេងៗទៀតដែលបានទិញទំនិញនានាក៏បានចូលរួមបង់ពន្ធដែរអូទីហោពេលពលរដ្ឋដែលចាក់សាំងយានយន្តឬទៅបរិភោគអាហារនៅភោជនីយដ្ឋានគឺបានបង់លុយទៅតាមវិក័យប័ត្រដែលគេបានដាក់បញ្ចូលនៅភាគរយនៃការបង់ពន្ធក្នុងនោះជាស្រេចដូច្នេះវាមានន័យថាពលរដ្ឋខ្មែរស្ទើរតែគ្រប់រូបបានបង់ពន្ធជារៀងរាល់ថ្ងៃតើរដ្ឋាភិបាលកម្ពុជាកំពុងអនុវត្តការប្រមូលពន្ធដោយយុត្តិធម៌ចំពោះប្រជាពលរដ្ឋកម្ពុជាដែរឬទេព្រះអង្គម្ចាស់នរោត្តមចក្រពង្សដែលបានបង្កើតក្រុមហ៊ុនអាកាសចរផ្លូវអាកាសរ៉ូយ៉ាល់ភ្នំពេញនាដើមទសវត្សរ៍ឆ្នាំ2000នោះធ្លាប់ទទួលរងការចោទប្រកាន់ពីលោកហ៊ុនសែនថាបានជំពាក់ពន្ធរដ្ឋប្រមាណ$10,000,000អាមេរិកប៉ុន្តែរឿងនេះបានស្ងប់ទៅវិញបន្ទាប់ពីព្រះអង្គម្ចាស់រូបនេះបានលាឈប់ពីឆាកនយោបាយក្នុងឆ្នាំ2007នេះបើតាមព័ត៌មានដែលបានចុះផ្សាយក្នុងគេហទំព័រ Wikipediaស្រដៀងគ្នានេះដែរយោងតាមការចុះផ្សាយដោយសារព័ត៌មានជាតិនានាលោកអុកញ៉ាមុងរិទ្ធីជំពាក់ពន្ធរដ្ឋប្រមាណ$200,000អាមេរិកក្នុងឆ្នាំ2016ហ
ើយកសែតភ្នំពេញប៉ុស្តិ៍បានជំពាក់ពន្ធរដ្ឋជិត4លានដុល្លារអាមេរិកក្នុងឆ្នាំ2018រឿងទាំងអស់នេះក៏ស្ងាត់ស្ងៀមទៅវិញដោយអាចកំបាំងអគ្គនាយកកសែតភ្នំពេញប៉ុស្តិ៍លោក Marcus Home ត្រូវបានគេដកស្រង់សម្ដីក្នុងខែមីនាឆ្នាំ2018ថាលោកបានចរចាជាមួយអគ្គនាយកដ្ឋានពន្ធដារហើយថាការចរចាជាមួយអគ្គនាយកដ្ឋានពន្ធដារគឺជារឿងប្រក្រតីមួយផ្ទុយពីកសែតភ្នំពេញប៉ុស្តិ៍កសែត The Cambodia Daily ត្រូវបានបិទស្នាក់ការក្នុងប្រទេសកម្ពុជាក្នុងឆ្នាំ2017បន្ទាប់ពីរដ្ឋាភិបាលលោកហ៊ុនសែនចោទពីការជំពាក់លុយពន្ធរដ្ឋប្រមាណ6លានដុល្លារអាមេរិកហើយកសែត The Cambodia Daily បដិសេធការចោទប្រកាន់នោះនិងមិនបានបដូរជំហរសម្របតាមនយោបាយលោកហ៊ុនសែនដោយកសែតភ្នំពេញប៉ុស្តិ៍ឡើយចំណុចនេះអាចបញ្ជាក់ថាប្រាក់ដែលត្រូវបង់ពន្ធគឺជាលុយជាតិប៉ុន្តែលោកហ៊ុនសែនឬរដ្ឋាភិបាលរបស់គាត់ចង់ឲ្យគេបង់ពន្ធឬអត់គឺអាស្រ័យទៅលើអារម្មណ៍ឬផលប្រយោជន៍នយោបាយផ្ទាល់ខ្លួនដោយមិនអាស្រ័យលើច្បាប់ទេបន្ថែមពីលើនេះគេមិនប្រកាសថាតើក្រុមហ៊ុនចំនួនមួយចំនួនដែលជាកម្មសិទ្ធិរបស់គ្រួសារហ៊ុនឬរបស់អ្នកដែលស្និទ្ធនឹងពួកអ្នកមានអំណាចនោះបានបង់ពន្ធត្រឹមត្រូវតាមច្បាប់ដែរឬអត់កាលពីពាក់កណ្ដាលឆ្នាំ2016អង្គការ Global Witness បានផ្សាយនៅរបាយការណ៍មួយដោយលាតត្រដាងអំពីការមានភាគហ៊ុនរបស់គ្រួសារលោកហ៊ុនសែនក្នុងក្រុមហ៊ុនជាង100ក្រុមហ៊ុនក្នុងប្រទេសកម្ពុជានេះគ្រាន់តែជាក្រុមហ៊ុនដែលគ្រួសារហ៊ុនមានភាគហ៊ុនដោយមិនបាច់ដាក់ដើមទុនគឺចាំតែទទួលយកផលចំណេញជាមួយគ្នានេះគ្រួសារនេះក៏មានក្រុមហ៊ុនផ្សេងទៀតដែលខ្លួនកំពុងគ្រប់គ្រងផ្ទាល់ដូចជាក្រុមហ៊ុនកំពុងដំណើរការទូរទស្សន៍បាយ័នជាដើមដូច្នេះសំណួរសួរថាតើក្រុមហ៊ុនទាំងនោះមានបង់ពន្ធត្រឹមត្រូវទេហើយតើមន្ត្រីពន្ធដារហ៊ានត្រួតពិនិត្យក្រុមហ៊ុនទាំងនោះទេក្រៅពីនេះក្រុមហ៊ុនជាច្រើនផ្សេងទៀតក៏ត្រូវបានរកឃើញថាបានសូកប៉ាន់មន្ត្រីពន្ធដារដើម្បីជាធ្នូនឹងការមិនបង់ពន្ធឬបន្ធូរបន្ថយការបង់ពន្ធរបស់ពួកគេជាក់ស្ដែងរបាយការណ៍របស់ធនាគារពិភពលោកក្នុងឆ្នាំ2016បានរកឃើញថា 58.7% នៃក្រុមហ៊ុនក្នុងប្រទេសកម្ពុជាតែងតែសូកប៉ាន់មន្ត្រីពន្ធដារដើម្បីបន្ធូរបន្ថយការបង់ពន្ធរបស់ពួកគេជាមួយគ្នានេះសារព័ត៌មាន VOA បានផ្សាយកាលពីដើមខែតុលាឆ្នាំ2018ថាលោក Alejandro Gonzalez Davidson ដែលជាសហស្ថាបនិកនៃចលនាមេដាធម្មជាតិបានបញ្ជាក់អំពីផុសតាងដែលប្រទេសកម្ពុជាបាននាំមាសចូលពីប្រទេសសិង្ហបុរីចំនួន407តោនដោយគ្មានកំណត់ត្រាផ្លូវការឬជាការនាំចូលខុសច្បាប់លោក Alex បានបញ្ជាក់ថាចំនួនមាសនោះបាននាំចូលប្រទេសកម្ពុជាក្នុងចន្លោះឆ្នាំ2012ដល់ឆ្នាំ2017នឹងមានតម្លៃប្រមាណ15,000លានដុល្លារអាមេរិកនេះគឺជាចំនួនលុយដ៏ធំមហិមាក្នុងករណីដែលមាសនោះនាំចូលដោយគ្មានកំណត់ត្រាច្បាស់លាស់ឬខុសច្បាប់ដូច្នេះគឺវាមានន័យថាអ្នកនាំមាសចូលក្នុងប្រទេសកម្ពុជានោះគឺជាអ្នកដែលមានអំណាចហើយប្រកាសជាមិនបង់ពន្ធទេតើបង់ពន្ធយ៉ាងម៉េចកើតបើមាសនោះត្រូវបានគេនាំចូលដោយខុសច្បាប់ឬគ្មានឯកសារកត់ត្រាច្បាស់លាស់បែបនេះក្រៅពីការមិនបង់ពន្ធត្រឹមត្រូវជូនរដ្ឋពួកអ្នកមានអំណាចក្នុងប្រទេសកម្ពុជាក៏បានប្រព្រឹត្តអំពើពុករលួយកាប់កេងលុយជាតិឬលុយពន្ធដាររបស់ប្រជាពលរដ្ឋទៀតផងដូច្នេះការបង្ខំតែប្រជាពលរដ្ឋឲ្យបង់ពន្ធហើយពួកអ្នកមានអំណាចនិងមន្ត្រីអាចគេចពន្ធឬប្រព្រឹត្ត
អំពើពុករលួយបែបនេះតើវាជារឿងត្រឹមត្រូវសម្រាប់ប្រជាពលរដ្ឋដែរឬទេជាការពិតដោយអ្វីដែលបានបញ្ជាក់ក្នុងមាត្រា1នៃច្បាប់ស្ដីពីសារពើពន្ធឆ្នាំ2023គឺប្រាក់ដែលប្រជាពលរដ្ឋបង់ពន្ធសម្រាប់ជាគុណប្រយោជន៍ដល់ថវិកាជាតិរដ្ឋាភិបាលគ្រប់គ្រងនឹងប្រើប្រាស់ថវិកាជាតិនេះដើម្បីជាតិដូចជាការចំណាយលើកងកម្លាំងប្រដាប់អាវុធមន្ត្រីរាជការកសាងផ្លូវថ្នល់សាលារៀនមន្ទីរពេទ្យនិងបញ្ហាសង្គមផ្សេងៗទៀតដើម្បីប្រជាពលរដ្ឋប៉ុន្តែក្នុងបរិបទប្រទេសកម្ពុជាបច្ចុប្បន្នកងកម្លាំងប្រដាប់អាវុធនិងមន្ត្រីរាជការកំពុងតែដើរតួជាអ្នកបង្ក្រាបនិងជាចៅហ្វាយរបស់ប្រជាពលរដ្ឋជាមួយគ្នានេះដែររដ្ឋាភិបាលកសាងផ្លូវថ្នល់សាលារៀនមន្ទីរពេទ្យឡាគឺសុទ្ធតែក្រោមឈ្មោះសម្ដេចឯកឧត្តមឬលោកជំទាវនេះឬនោះដែលជាម្ចាស់អំណោយហើយកម្រប្រកាសនៅសមិទ្ធផលណាមួយដែលជារបស់ជាតិឬកសាងដោយថវិកាជាតិនោះឡើយបន្ថែមពីលើនេះក្នុងករណីប្រជាពលរដ្ឋជួបគ្រោះភ័យសង្គមដោយសម័យ COVID រដ្ឋាភិបាលកម្ពុជាហាក់ពុំបានជួយឧបត្ថម្ភនិងទំនុកបម្រុងប្រជាពលរដ្ឋឲ្យបានដិតដល់ទេភាពអសកម្មរបស់រដ្ឋាភិបាលនេះបានក្លាយជាសម្ពាធបន្ថែមលើប្រជាពលរដ្ឋដែលកំពុងរស់នៅក្រោមរបបមួយដែលមានសេវាសាធារណៈដូចជាមន្ទីរពេទ្យរដ្ឋជាដើមកំពុងតែអន់ខ្សោយនិងពោពេញដោយអំពើអសិលធម៌ស្រាប់ដូច្នេះវាជារឿងអយុត្តិធម៌សម្រាប់ពលរដ្ឋខ្មែរដែលបង់ពន្ធដារជូនរបបគ្រប់គ្រងប្រទេសមួយដែលកំពុងពុករលួយកេងប្រវ័ញ្ចជាតិជិះជាន់និងមិនបានបម្រើប្រជាពលរដ្ឋបានល្អនោះខ្ញុំជុំសុធា VOD បាទលោកអ្នកនាងជាទីមេត្រីកម្មវិធីផ្សាយរបស់ VOD នេះពេលនេះចប់តែប៉ុណ្ណេះសហការី VOD សូមថ្លែងអំណរគុណប្រិយមិត្តដែលតែងតែគាំទ្រនិងទស្សនាកម្មវិធីផ្សាយរបស់ VOD VOD ទទួលយកការរិះគន់ពីប្រិយមិត្តគ្រប់មជ្ឈដ្ឋានដើម្បីកែលម្អនិងផលិតអត្ថបទព័ត៌មានឲ្យមានលក្ខណៈកាន់តែស៊ីជម្រៅបន្ថែមទៀតព័ត៌មានពិតនិងស៊ីជម្រៅជាមូលដ្ឋានគ្រឹះត្រឹមត្រូវសម្រាប់ចិត្តរបស់អស់លោកអ្នកនាងក្នុងជីវិតរស់នៅប្រចាំថ្ងៃនិងការជ្រើសរើសមេរៀននាំតាមសង្គមប្រជាធិបតេយ្យមេរៀននាំប្រើប្រព័ន្ធយុត្តិធម៌ធ្វើជាឧបករណ៍នយោបាយគឺជាការដាប់ផ្ទុយពីគន្លងប្រជាធិបតេយ្យនិងស្មារតីរដ្ឋធម្មនុញ្ញជំរុញឲ្យក្បាលម៉ាស៊ីនដឹកនាំប្រតិកក្រឡាគ្នាដោយគ្រួសារនិយមការដឹកនាំបែបគ្រួសារនិយមជំរុញឲ្យមានអំពើពុករលួយបែបប្រតិកក្រឡាគ្នាប្រទេសដែលញោមញីដោយអំពើពុករលួយកំណត់សេដ្ឋកិច្ចនិងការអភិវឌ្ឍស្ទើរតែទាំងអស់ធ្លាក់ក្នុងដៃក្រុមគ្រួសារអ្នកមានអំណាចឬឯបរដ្ឋខ្លាចជាជនរងគ្រោះនៃអំពើពុករលួយបើតាមរដ្ឋធម្មនុញ្ញប្រជាពលរដ្ឋខ្មែរមានសិទ្ធិទទួលបានប្រព័ន្ធយុត្តិធម៌ឯករាជ្យរស់នៅក្នុងសង្គមមួយប្រកបដោយភាពយុត្តិធម៌អំណាចតុលាការគឺជាអំណាចឯករាជ្យការពារសិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋតំណាងរាស្ត្រដែលអង្គុយនៅក្នុងសភាគឺជាតំណាងរបស់ប្រជាជាតិខ្មែរទាំងមូលពុំមែនជាតំណាងឲ្យគណៈបកនយោបាយណាមួយនោះទេគណៈពេលនេះខ្ញុំបាទប៉ុលសម្បត្តិនិងសហការីផ្សាយសូមអរគុណនិងសូមជម្រាបលា។